ទិញឡានមួយត្រូវចំណាយលុយបន្ថែមប៉ុន្មានដើម្បីដោះដូរស្លាកលេខកម្ពុជាដូចនេះបើសិនជាបងប្អូនអត់បានគិតដល់អាចគិតថាអស់តុង100 200ឬក៏300ដុល្លារហើយសម្រាប់ការកាត់ឈ្មោះទូទៅប៉ុន្តែសម្រាប់ប្រភេទស្លាកលេខកម្ពុជាដូចនេះគាត់តែតម្កល់លេខដើម្បីដោះលេខនឹងចេញគឺយើងត្រូវចំណាយ1000ដុល្លារនេះគឺយើងអត់ទាន់បូកជាមួយតម្លៃសេវាប្រថាប់ត្រានិងសេវាសាធារណការជាទូទៅប្រភេទ pick up ស៊េរីថ្មីថ្មីប្រថាប់ត្រាគឺ200ដុល្លារគេគិត4%នៃតម្លៃទីផ្សាររបស់រថយន្ត យើងបូកត្រួសត្រាសគឺ1200ដុល្លារមិនទាន់បូកសេវាផ្សេងផ្សេងនៅពេលបងប្អូនកាត់ឈ្មោះដូរលេខចេញដូរលេខកម្ពុជាចេញឬលេខថ្មីបងប្អូនត្រូវចំណាយលុយដើម្បីរើលេខថ្មីប៉ុន្តែប្រភេទនេះយើងអាចរើលេខបច្ចុប្បន្នបានហើយបើសិនជាបងប្អូនអត់ចង់ខ្វាយខ្វល់ទៅលើការកាត់ឈ្មោះការរៀបចំឯកសារវែងឆ្ងាយគឺបងប្អូនអាចអញ្ជើញមកមើលរថយន្តនៅ Toyota Plus បានដោយនៅទីនេះយើងផ្ដល់ជូនការកាត់ឈ្មោះជូនដោយឥតគិតថ្លៃទាំងលេខកម្ពុជានិងលេខភ្នំពេញហើយផ្ដល់ជូនការធានាត្រឹមត្រូវពីក្រុមហ៊ុនផងដែរសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងបងប្អូនបានហើយលេខទូរស័ព្ទគឺមានដាក់ដូចនៅខាងក្រោមនេះ។